បើសិនណាបងប្អូនមានលុយប្រឡាក់លុយលហែកលុយខ្មែរលុយដុល្លារយកមកដូរកន្លែងនាងខ្ញុំឬក៏យកទៅដូរនៅធនាគារជាតិខ្លួនឯងក៏បានដែរអរគុណបើសិនជាបងប្អូនចង់រៀនវិនិយោគផ្ទាល់ក្នុងស្រុកជាមួយភាសាមួយបែបកម្ពុជា CSX យើងក៏មានក្រុមឯកជនដែលផ្ដល់សេវាប្រឹក្សាអាចតាក់ទងសួរព័ត៌មានបន្ថែមឬក៏ចូលឈ្មោះតាមរយៈលេខទូរស័ព្ទ Telegram នៅលើវីដេអូនេះស្រាប់បាទសូមអរគុណមហាសេដ្ឋី Bill Gates លោក Bill Gates កើតនៅថ្ងៃទី28ខែតុលាឆ្នាំ1955គាត់គឺជាសហស្ថាបនិកនិងជានាយកក្រុមហ៊ុនព្រមទាំងជាប្រធានស្ថាបត្យករ Microsoft Software ចាប់តាំងពីឆ្នាំ2004មកលោក Bill Gates បានក្លាយទៅជាអ្នកមានបំផុតនៅលើពិភពលោកគាត់ជានិស្សិតរៀននៅមហាវិទ្យាល័យ Harvard សហរដ្ឋអាមេរិកប៉ុន្តែគាត់មិនបានបញ្ចប់សញ្ញាបត្រថ្នាក់មហាវិទ្យាល័យខណៈនោះគាត់បានប្រែមកធ្វើការច្នៃប្រឌិត BASI ជាមួយនឹងមិត្តភ័ក្តិឈ្មោះ Paul Allen ហើយបានរកឃើញរួមគ្នាដោយជោគជ័យលើប្រព័ន្ធប្រតិបត្តិការកុំព្យូទ័រឈ្មោះថា Microsoft Basic on MS-DOS ដោយសារសមិទ្ធផលនៃការច្នៃប្រឌិតដ៏ធំធេងនេះហើយបានធ្វើឲ្យលោក Bill Gates ក្លាយទៅជាមហាសេដ្ឋីដែលមានជាងគេបំផុតនៅលើពិភពលោកជោគជ័យនេះផងដែរលោក Bill Gates បានទទួលពានរង្វាន់ជ័យលាភីជាច្រើនពីបណ្ដាប្រទេសស្ថាប័នក្រុមហ៊ុននិងវីរជនឆ្នាំលើពិភពលោកដូចជាសហរដ្ឋអាមេរិកមនុស្សដែលមានឥទ្ធិពលកំពូល100នាក់ក្នុងប្រព័ន្ធផ្សព្វផ្សាយមនុស្សមានអំណាចខាងកីឡាកាសែតទស្សនាវដ្តីនិងអ្នកវិទ្យាសាស្ត្រខាងសត្វល្អិតជាដើមរឿងជោគជ័យនិងអាចកំបាំងរបស់លោក Bill Gates មានជំនឿយ៉ាងមុតមាំលើការព្យាយាមប្រកបដោយប្រជាប្រិយភាពនិងយល់ច្បាស់ពីរបៀបប្រើប្រាជ្ញាដើម្បីឲ្យសម្រេចជោគជ័យលើអ្វីមួយបានតាំងតែពីក្មេងមក Bill Gates មានមហិច្ឆតាមានបញ្ញានិងមានការប្រកួតប្រជែងកត្តាទាំងអស់នេះហើយដែលធ្វើឲ្យ Bill Gates បានជោគជ័យលើរបរអាជីវកម្មរបស់គាត់ខ្ញុំសូមបញ្ជាក់ថា Bill Gates កាលនៅរៀនគាត់ពូកែខាងគណិតវិទ្យានិងវិទ្យាសាស្ត្រតែទោះជាពូកែខាងមេរៀនទាំងនេះក្តីគាត់មានការធុញថប់តប់ប្រមល់នឹងការរៀនសូត្រនៅសាលាឪពុកម្ដាយបានដឹងរឿងនេះនិងយល់ច្បាស់ពីនិស្ស័យចំណង់ចំណូលចិត្តកូនពួកគាត់ពេលកូនឈប់រៀនកូនពួកគាត់បង្កើត Microsoft ដែលបង្កើតនៅទស្សនវិស័យរបស់ Microsoft ថាកុំព្យូទ័រមានគ្រប់តុនិងកម្មវិធីកុំព្យូទ័រមានគ្រប់កុំព្យូទ័រគឺថាជីវិត Bill Gates ស្រឡាញ់កុំព្យូទ័រចំណុចមួយទៀតកូននេះចូលចិត្តលេងល្បែងដែលគ្រោះថ្នាក់ព្រោះគេគិតថាវាជួយពង្រីកចំណេះដឹងនិងការគិតរបស់គេឲ្យកាន់តែលឿន Bill Gates បានពុះពៀគ្រប់ឧបសគ្គដើម្បីសម្រេចទស្សនវិស័យនេះគាត់ជឿថាមានប្រាជ្ញាការព្យាយាមនិងការប្រកួតប្រជែងទៅធ្វើឲ្យគាត់ជោគជ័យដូច្នេះពួកគាត់បានសម្រេចចិត្តបញ្ជូនកូនគាត់ទៅសាលារៀនកុំព្យូទ័រពេលនោះ Bill Gates និងមិត្តភ័ក្តិបានចាប់អារម្មណ៍យ៉ាងខ្លាំងលើកុំព្យូទ័រនិងបង្កើតក្រុមអ្នកបង្កើតកម្មវិធីសម្រាប់កុំព្យូទ័រក្រោយឆ្នាំ1968ជាលទ្ធផលការបង្កើតកម្មវិធីកុំព្យូទ័រនេះបានក្លាយទៅជាមុខជំនួញស្របច្បាប់រហូតដល់សព្វថ្ងៃដំបូន្មានរបស់ Bill Gates សម្រាប់គ្រប់គ្រងហិរញ្ញវត្ថុសេដ្ឋីប្រាក់ពាន់លានមានបំផុតនៅក្នុងលោក Bill Gates បានឲ្យដំបូន្មាន10ដ៏មានតម្លៃសម្រាប់គ្រប់គ្រងហិរញ្ញវត្ថុជូនដល់អ្នកទាំងឡាយណាដែលប្រាថ្នាចង់សន្សំឬវិនិយោគប្រកបដោយប្រសិទ្ធភាពជាងធម្មតាដំបូន្មានទាំង10របស់ Bill Gates មហាសេដ្ឋីប្រាក់រាប់សិបពាន់លានមានបំផុតនៅអាមេរិកនៅលើពិភពលោកនោះគឺ1បង្កើតគោលដៅច្បាស់លាស់ក្នុងលិខិតប្រចាំឆ្នាំដែលផ្ញើជូនមូលនិធិមនុស្សធម៌ Bill Gates and Melinda Gates លោក Gates ទម្លាយឲ្យដឹងថានរណាក៏អាចទទួលបានជោគជ័យដាច់ខាតមួយបើគាត់មានគោលដៅច្បាស់លាស់ចំពោះវិស័យហិរញ្ញវត្ថុដូច្នោះដែរឧទាហរណ៍គោលដៅត្រូវដោះបំណុលឯងអស់ឬដើរកម្សាន្តជុំវិញពិភពលោកការបើមានគោលដៅច្បាស់នោះការសន្សំប្រាក់របស់យើងមានប្រសិទ្ធភាពជាង2ធ្វើឲ្យល្អបំផុតតាមលទ្ធភាពដែលមានលោក Gates ក៏ណែនាំឲ្យយើងធ្វើល្អបំផុតតាមលទ្ធភាពដែលមានចំពោះអ្វីៗដែលយើងបានទទួល
ខណៈមានបំណុលច្រើនឬស្ថានភាពហិរញ្ញវត្ថុអាក្រក់ឬមិនពេញចិត្តនឹងការទិញប្រាក់បង់រំលោះអាចធ្វើឲ្យអ្នកនឿយណាយបាក់ទឹកចិត្តត្រូវចងចាំថាអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពសេដ្ឋកិច្ចឬហិរញ្ញវត្ថុមួយដែលល្អជាងអ្នកដទៃជាច្រើនរូបដូច្នេះត្រូវខំហើយខំទៀតឲ្យអស់ពីសមត្ថភាពកុំបណ្ដោយ 3. ព្យាយាមនឹងអត់ធ្មត់ Bill Gates និយាយថាជោគជ័យនឹងមិនមកភ្លាមហើយគ្មាននរណារកបានរាប់សិបលានដុល្លារគ្រាន់តែឆ្លងមួយយប់នោះទេបញ្ហាមិនមែនស្ថិតនៅលើភាពរាំងស្ទះហិរញ្ញវត្ថុដែលអ្នកកំពុងជួបប្រទះទេអ្វីដែលសំខាន់គឺសេចក្តីព្យាយាមអត់ធ្មត់របស់យើងម្នាក់ការតាំងចិត្តសងបំណុលសន្សំសំចៃឬបង្កើតនិងអនុវត្តត្រឹមត្រូវតាមផែនការចំណាយហ្មត់ចត់មួយជោគជ័យបានលកឹកណាអ្នកមានការតាំងចិត្តនិងព្យាយាមអត់ធ្មត់អនុវត្តវាកុំបែរខ្នងដាក់ឧបសគ្គក្នុងកិច្ចការសម្ភាសជាច្រើនគេត្រមែងនិយាយអ្នកដាច់ខាតមិនអាចបែរខ្នងដាក់ឧបសគ្គបើចង់ទទួលបានជោគជ័យចំពោះវិស័យហិរញ្ញវត្ថុមិនថាបុគ្គលឬស្ថាប័នរមែងពើប្រទះបញ្ហាតែអ្នកមិនត្រូវទុកឲ្យបញ្ហាអស់នេះធ្វើឲ្យអ្នកបាក់ទឹកចិត្តទេត្រូវជឿជាក់ថាមានចំណងណាដែលគ្មានមុខសម្រាប់ស្រ័យឡើងឧទាហរណ៍ស្វែងរកការងារបន្ថែមទុកចោលនៅទ្រព្យសម្បត្តិរបស់របរមិនចាំបាច់ឬបន្ថយការចំណាយនានាតាមដែលអាច 5. រៀនដកបទពិសោធន៍ពីការបរាជ័យជោគជ័យជាគ្រូអន់វាធ្វើឲ្យអ្នកឆ្លាតវៃយល់ថាខ្លួនឯងមិនអាចបរាជ័យនេះជាអ្វីដែលគេចង់ប្រាប់គ្រប់គ្នាឲ្យដឹងនិងចងចាំខណៈយើងមិនទាន់ស្ថិតនៅក្នុងភាពបរាជ័យសឹងថាគ្រប់មហាសេដ្ឋីបុគ្គលល្បីឈ្មោះទាំងអស់សុទ្ធតែមានពេលវេលាដ៏អាក្រក់នៅក្នុងជីវិតដែលពួកគេត្រូវឆ្លងកាត់រៀនសូត្រឬត្រាប់តាមរបៀបជោគជ័យរបស់ពួកគេនឹងមិនពិបាកតែអនុវត្តឲ្យមានប្រសិទ្ធភាពនៅក្នុងស្ថានភាពប្លែកៗគ្នារបស់យើងម្នាក់ពិតជាមិនសូវស្រួលបន្តិចសោះឡើយ 6. ដេញតាមហិច្ឆតាមិនជ្រុលនិយមល្បិចមួយទៀតដើម្បីជោគជ័យត្រូវបាន Bill Gates ឲ្យដឹងនោះគឺត្រូវដេញតាមហិច្ឆតាមិនជ្រុលនិយមគាត់និយាយថាបើធ្វើការងារអ្វីមួយដែលយើងពេញចិត្តមិនប្រកាសថាយើងមានបានមួយរំពេចនោះទេតែវាជំរុញចិត្តយើងឲ្យបន្តធ្វើវាដោយយកចិត្តទុកដាក់រហូតទទួលបានជោគជ័យនិយាយខ្លីយើងត្រូវហ៊ានខ្ចីប្រាក់គេត្រៀមខ្លួនទទួលហានិភ័យហិរញ្ញវត្ថុដើម្បីសម្រេចសុបិនបង្កើតក្រុមហ៊ុនផ្ទាល់ឬរៀនសូត្របង្កើនចំណេះវិជ្ជាជាក់ស្ដែងមិនតិចអ្នកទេដែលជោគជ័យដោយសារដេញតាមមហិច្ឆតាជ្រុលនិយមរបស់ខ្លួន 7. ធ្វើគ្រប់យ៉ាងឲ្យសាមញ្ញនេះក៏វាជាអាវ៉ាតរបស់ Warren Buffett អ្នកមានលេខ3លើពិភពលោកនិងជាទីប្រឹក្សាហិរញ្ញវត្ថុរបស់ Bill Gates មិនចាំបាច់ត្រូវធ្វើឲ្យស្ថានភាពឬការគ្រប់គ្រងហិរញ្ញវត្ថុរបស់អ្នកទៅស្មុគស្មាញនោះទេផែនការធម្មតាតែប្រសិទ្ធភាពរមែងត្រូវបានអនុវត្តតាមដោយជោគជ័យឧទាហរណ៍ជំនួសឲ្យការបង្កើតបញ្ជីរាយនាមឈ្មោះវែងអនឡាញនៅទង្វើដែលធ្វើដើម្បីសន្សំសំចៃអ្នកគ្រាន់តែបង្កើតយន្តការស្វ័យប្រវត្តិមួយបញ្ចូលរាល់ខ្ទង់ចំណូលចូលទៅគណនីសរុបមួយមុនពេលចំណាយជាការស្រេចហើយវិធីនេះអ្នកអាចមានពេលគិតនិងសម្រេចចិត្តត្រូវថាអ្វីត្រូវចាយហើយមួយណាចាយមុនហើយប្រាក់សរុបនៅក្នុងគណនីនឹងបង្កើនការប្រាក់សន្សំឬបន្ថយការប្រាក់ខ្ចីរបស់អ្នកស្រេច 8. ត្រង់ត្រាប់ស្ដាប់ដំបូន្មានល្អៗរបស់ Bill Gates លើកទឹកចិត្តឲ្យយើងទាំងអស់គ្នាស្ដាប់តាមដំបូន្មានល្អៗមិនថាយើងស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយប៉ុន្តែដំបូន្មានល្អៗជាទីប្រឹក្សាឲ្យយើងរកឃើញផ្លូវដើរចេញពីរូងភ្នំដ៏ងងឹតសូន្យឧទាហរណ៍ដំបូន្មានពីមិត្តភក្តិធ្លាប់ជំពាក់លុយគេវ៉ាន់កអាចជួយឲ្យយើងមិនធ្លាក់ទៅក្នុងស្ថានភាពដូចគាត់ 9. ប្រមូលគ្រប់គ្រងនិងប្រើប្រាស់ទិន្នន័យមានផលចំពោះយើងមាននរណាផ្លែកចិត្តទេខណៈ Bill Gates អច្ឆរិយៈ
បុគ្គលនៅក្នុងវិស័យបច្ចេកវិទ្យាបានអះអាងថាការប្រមូលគ្រប់គ្រងនិងប្រើប្រាស់ទិន្នន័យដែលមានផលចំពោះយើងដើម្បីជោគជ័យគាត់បានអះអាងថានេះជាដំបូន្មានមួយត្រូវប្រកាន់ខ្ជាប់ចំពោះស្ថានភាពហិរញ្ញវត្ថុឯកជនឧទាហរណ៍មុនពេលទិញទំនិញកាលីបមួយយើងត្រូវប្រៀបធៀបរវាងម៉ាកផ្សេងព្រមទាំងរិះគិតថាបើប្រើកាតឥណទានរបស់ធនាគារណាមួយណាមានប្រយោជន៍ជាង10មានយុទ្ធសាស្ត្រប្រសិទ្ធភាពដំបូន្មានចុងក្រោយរបស់ Bill Gates គឺយើងត្រូវមានយុទ្ធសាស្ត្រប្រសិទ្ធភាពនេះជាសោបើកទ្វារឲ្យជោគជ័យវាមានបញ្ហាទេខណៈអ្នកសម្រេចចិត្តខ្ចីលុយប្រើប្រាស់អ្វីសំខាន់គឺចាំបាច់ត្រូវខ្ចីមែនទេស្ថានភាពហិរញ្ញវត្ថុអ្នកធានាថាបំណុលមិនបង្កបញ្ហាទៅជាបញ្ហាសំខាន់ដូច្នេះត្រូវមានយុទ្ធសាស្ត្រប្រសិទ្ធភាពរកប្រាក់ដោះបំណុលវិញដំបូន្មានរបស់ Bill Gates អាចព្យាបាលជំងឺបរាជ័យដ៏ធ្ងន់ធ្ងរបានគ្រប់គ្នាសុទ្ធតែយល់ថាបរាជ័យគឺជាឧបសគ្គដ៏គួរឲ្យខ្លាចបំផុតដែលគ្មានអ្នកណាម្នាក់ប្រាថ្នាចង់បានវាឡើយព្រោះវាជាមេរោគមករារាំងក្តីស្រមៃនិងគោលបំណងដ៏ធំទៅថ្ងៃអនាគតគ្រប់វិនាទីចុះចំពោះមហាសេដ្ឋីទី1របស់ពិភពលោក Bill Gates វិញយល់យ៉ាងណាដែរខាងក្រោមនេះវាជាប្រយោគដ៏មានអត្ថន័យចំនួន5ដែលលោកកំពុងប្រាប់យើងថាបរាជ័យគ្មានអីគួរឲ្យខ្លាចទេហើយបើបរាជ័យពិតជាគួរឲ្យខ្លាចមែននោះភាពជោគជ័យក៏មិនខុសគ្នាប៉ុន្មានដែរ5ប្រយោគនេះនឹងជួយឲ្យអ្នកកាន់តែថ្លាគំនិតបណ្ដុះទឹកចិត្តកាន់តែមោះមុតដណ្ដើមយកជោគជ័យជានិរន្តរ៍មួយពីបរាជ័យដ៏គួរឲ្យខ្លាចសូមអាននិងចូលរួមពិចារណាដោយក្តីសោមនស្សរីករាយ1ជោគជ័យគឺជាគ្រូដ៏អាក្រក់មួយវាតាក់យកចិត្តមនុស្សឆ្លាតទាំងឡាយឲ្យគិតថាពួកគេគ្មានថ្ងៃបរាជ័យនៅក្នុងជីវិតកុំប្រៀបធៀបខ្លួនឯងទៅនឹងអ្នកផ្សេងទៀតក្នុងលោកបើសិនជាអ្នកធ្វើអ្វីមួយដូចគេដែរនោះមានន័យថាអ្នកកំពុងមើលងាយខ្លួនឯង3អតិថិជនដែលពិបាកយកចិត្តបំផុតរបស់អ្នកជាប្រភពដ៏មានតម្លៃបំផុតផងដែរនៅក្នុងការរៀនសូត្រ4រីករាយនឹងធ្វើជាមនុស្សល្ងីល្ងើឱកាសមួយមកដល់អ្នកនឹងសម្រេចកិច្ចការធំ5ជីវិតមនុស្សយើងកើតមកហើយមិនមែនល្អប៉ុន្មានទេដូច្នេះហើយយើងត្រូវព្យាយាមបន្ស៊ាំនឹងវាចា៎អរគុណច្រើនបងប្អូនតែបាននេះក៏សូមបញ្ចប់តែប៉ុណ្្នេះហើយជំរាបលាជួបគ្នាវីដេអូក្រោយទៀត